ិមិត្តពុកម៉ែបងប្អូនយល់យ៉ាងណាដែររុស្ស៊ីចាប់ប្រកាន់ថាអាមេរិកបានយកទៅជាអ៊ុយក្រែនធ្វើតេស្តថ្នាំពិសោធន៍ដល់គ្រោះថ្នាក់ក្រសួងការពារជាតិរុស្ស៊ីបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាដាននៃប្រតិបត្តិការធ្វើថ្នាំពិសោធន៍ត្រូវបានរកឃើញនៅដើមឆ្នាំនេះក្នុងទីក្រុងលីស៊ីកហាន់នៃសាធារណរដ្ឋលូហានបញ្ជាក់តាមរបាយការណ៍ក្រុមហ៊ុន Farm Biotest ត្រូវបានគេចាត់ប្រកាន់ថាកំពុងតែតេស្តថ្នាំដ៏គ្រោះថ្នាក់លើពលរដ្ឋអ៊ុយក្រែនហើយជាពិសេសជាងនេះគឺលើកងទ័ពនៅក្នុងវិទ្យាស្ថានយោធានៃសាកលវិទ្យាល័យ Taras Shevchenko ក្នុងទីក្រុង Kyiv មានបញ្ជាការកងកម្លាំងការពារវិទ្យុសកម្មគីមីនិងជីវសាស្ត្ររុស្ស៊ីលោក Igor Kirillov បាននិយាយកាលពីថ្ងៃច័ន្ទថាការសាកល្បងថ្នាំលើពលរដ្ឋអ៊ុយក្រែនគឺរួមមានថ្នាំរំញោចផ្លូវចិត្តនិងគ្រឿងញៀនមេតាដូននិងអាំងហ្វាតាមីនខណៈការសាកល្បងដំបូងគឺថ្នាំប្រឆាំងភាពអស់កម្លាំងតាមគេដឹងផលរំខានមួយចំនួនរបស់ថ្នាំនេះរួមមានបង្កឲ្យមានបញ្ហាផ្លូវចិត្តជំងឺឆ្កួតជ្រូកនិងសរសៃប្រសាទផ្សេងទៀតបើយោងតាមរបាយការណ៍ដែលទទួលបានដោយក្រសួងការពារជាតិរុស្ស៊ីការសាកល្បងនេះគឺពាក់ព័ន្ធនឹងអ្នកស្ម័គ្រចិត្តភេទប្រុសចំនួន5នាក់ដែលមានអាយុក្រោម35ឆ្នាំនិងមានទម្ងន់ប្រហែល70គីឡូក្រាមក្រុមហ៊ុនបានអះអាងថាផុសតាំងនៃសកម្មភាពរបស់ក្រុមហ៊ុន Farm Biotest បានកប់យ៉ាងប្រញាប់ប្រញាល់នៅជិតទីក្រុង Lisihan ក្នុងពេលចាប់បានដោយកងកម្លាំងរុស្ស៊ីបាននេះទាក់ទងទៅនឹងក្រសួងការពារជាតិរុស្ស៊ីបានចេញមកចោទប្រកាន់ដល់ក្រុមហ៊ុនរបស់អាមេរិកថាបានយកទាហានអ៊ុយក្រែនធ្វើតេស្តថ្នាំពិសោធន៍ដល់គ្រោះថ្នាក់ចុះប្រិមិត្តទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះការចោទប្រកាន់របស់រុស្ស៊ីនេះបានបាទជាពួរអត្តបទព័ត៌មាននេះដែរសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា